ភាគច្រើនអ្នកដែលគាត់និយាយថាគេថាខ្ញុំធាត់ហ្នឹងបងអាក្រក់អីអញ្ចឹងខ្ញុំចូលទៅមើលរូបគាត់ទៅគាត់ទូចទេអញ្ចឹងមានន័យថាអាស្តង់ដានៃភាពស្អាតដែលគេដាក់មកនៅក្នុងសង្គមយើងហ្នឹងគឺវាចង្អៀតមែនតើចង្អៀតធ្វើឲ្យមនុស្សម្នាក់ម្នាក់គាត់ជាពិសេសមនុស្សស្រីហ្នឹងហ្មងគាត់គិតថាគាត់ខុសស្តង់ដារហើយតែខុសគាត់តែងតែពិបាកចិត្តវាថាគាត់មានអារម្មណ៍ថាគាត់អត់គ្រប់គ្រាន់ណាបងប៉ុន្តែមានករណីមួយចំនួនដែលគាត់រត់តាមស្តង់ដារនៃភាពស្អាតហ្នឹងរហូតដល់គាត់ហ៊ានលះបង់ហ៊ានបដូរអាសុខភាពរបស់គាត់ហ្នឹងដើម្បីពាក្យថាស្អាតហើយវាមានរឿងជាច្រើនទៀតតាក់ទងទៅនឹងរឿងស្បែកដូចជាការប្រើប្រាស់ឡេធ្វើឲ្យសអីហ្នឹងអាហ្នឹងខ្ញុំគិតថាវាមានបញ្ហាច្រើនទៅលើអាស្បែករបស់យើងហ្នឹងណាអញ្ចឹងសរុបមកវិញនៅពេលដែលយើងជួបបញ្ហាហ្នឹងវាប៉ះពាល់ដល់ផ្លូវចិត្តរបស់យើងផងហើយនិងផ្លូវកាយរបស់យើងផង